ពុំមិញផ្លូវចូលរុនត្អែកថ្មីអំពុំមិញបាទខាងមុខនេះសិតតអ្នកលក់ខាងមុខនេះកើតផ្សារវត្តអំពុំមិញប្រមុនឡើយស្ងាត់ដល់ពេលឥឡូវសិតតផ្សារបានអត់បានចូលទៅខាងក្នុងនៅរុនត្អែកថ្មីណាអំពុំមិញបាទប៉ុន្តែមិនមែនផ្លូវនេះទេមានផ្លូវចូលទៅក្នុងភូមិគេទេផ្លូវខាងផ្លូវខាងមុខទៅកាត់ទៅភ្នំបូទៅបដាអីហ្នឹងណាអំពុំមិញបាទថ្ងៃច័ន្ទក្តាចើមទេសភាពដើមថ្នោតស្អាតអង្គមីបាទតែទៅឲ្យឡានទៅកន្លែងពេលវាមកដល់ទៅនេះមានផ្លូវបូជា4ផ្លូវបូជា4នេះទៅត្រង់កាត់ទៅភ្នំបូបាទទៅជាហៀងខាងនេះកាត់ទៅផ្សារបកូងជាហៀងខាងនេះកាត់ទៅស្រុកអន្តេស្រីបាទឡើងទៅទីងមានជ័យអូអត់ជិះលោសួរជាស្អីអត់ដល់មានជ័យបាទនេះផ្លូវអត់ដល់មានជ័យបាទឡើងទៅលងវិញឡើងអីណាមិញបាទអានេះឡើងទៅលងវិញខ្លួនឡើងទៅលងវិញតាខំតែកុំពុំមិនបានមិនមានខំតែជាភាកចន់និយាយក្នុងវីដេអូកោះច្រើនហ្មងអង្គពុំមិនព្រោះយើងមិនជាអ្នកផ្សាយពលមានតែវាចឹងទៅនិយាយទៅខុសខុសជាស្រ័យអង្គពុំមិនបានអ្នកម៉ាក់ក៏អានេះមកបន្ទប់ទៅហេមកទឹកស្រេចអ្ហ៎នេះមកទឹកស្រេចតិចទៅជុំមិញយីម្ដងនេះគេហៅរុនអពុមិញបាទគេហៅវត្តរុនហ្នឹងមិញណាបាទម្ដងវត្តរុនពួកពីរុនត្អែកមកណាប៉ុន្តែរុនត្អែកមួយរុនត្អែកពីរអីចឹងណាអពុមិញបាទបន្តខាងនោះទៀតមកភូមិគេចាស់ក្នុងដល់ថ្នោតល្អដល់នោះបាត់តែកុំទៅខាងនោះបាត់ឆ្វេងមកបាទផ្លូវនេះរៀងកែខ្លាំងណាស់អូមីបាទអង្គពុំមេងថ្ងៃនេះមកស៊ីមរៀបទៀតហើយអង្គពុំមេងស៊ីមរៀបខ្ញុំបាទទទូចបាទអូនភៀបបាទខ្លោយឈូញអង្គពុំមេងបាទខ្លោយឈូញតកែកាយដីណាដោយមកតាមដែរអង្គពុំមេងបាទទៅកលាញ់ឬតបងប្អូនកាសម្មើមណាអង្គពុំមិញបាទវគ្គមុននោះគាត់ថាកាកូននោះកាជាប់ពីអតីតកាកូនហើយកាកូនមិត្តភក្តិកាកូនមិត្តភក្តិហើយកាកូនប្អូនកាកូនប្អូនហើយចូលឆ្នាំចូលឆ្នាំហើយកាបងប្អូនទៀតអីកាមហាអូកាហ្មងបាទតកែមើលច្បាស់ថាតកែតកងអាអ៊ីកកាច់ដីអត់ទេបាទអានឹងក្មួយសាបាទ
ដល់មកសិមរៀបដល់អត់មានការអង្គុំមិញបាទជួនកាលមកហ្នឹងមកអង្គុំមិញគាត់អង្គុំមិញមួយចំនួនគាត់ពឹងឲ្យមើលដៃមើលអីឲ្យគាត់ហ្នឹងអង្គុំមិញបាទនឹងគាត់ទិញទុកវិញកាលណាទេបងគាត់នឹងពឹងឲ្យមើលចូលមើលអីចឹងណាតែគាត់ថាដីមួយចំនួននឹងកន្លែងបងប្អូនក្នុងពូមីងមួយចំនួនគេទិញដីគាត់មិនឲ្យយើងថតបង្ហាញដីគាត់ទិញទៅយើងគាត់ឲ្យបាននិយាយរឿងបង្ហាញក្នុងបានផ្អានចែកជូនក្នុងពូមីងបានឃើញព្រោះដីគាត់ទិញនឹងគាត់ទៅធ្វើចង់ឲ្យប្រាប់ឈ្មោះចង់ឲ្យបង្ហាញពីដីអីណាពូមីងបាទប៉ុន្តែគាត់ថាបើឆ្លងកាត់មកតាមនេះអីគាត់ពឹងពាក់ឲ្យជួយមើលជួយអីចឹងណាបាទតើតកែអីទៅដឹងហើយពូមីងថ្ងៃនេះមកជាមួយនឹងមកដោយសារខ្ញុំមកសិមរៀបនឹងថាការណាទៀតទេថ្ងៃនេះលឺតកាលហូតបងប្អូនការបងប្អូននេះទេពូមីងបាទអញ្ចឹងណាអ្នកមានមុខមានមាត់ណាពូមីងបាទមិនធម្មតាទេធ្វើតមុខទៅខ្ញុំក៏កញ្ញាញ់គាត់ក៏កញ្ញាញ់យ៉ាងខ្ញុំទៀតបាទបងប្អូនអាយុច្រើនជាងខ្ញុំពូមីងប៉ុណ្ណេះយកពូម៉ាក់ពូភឿននោះមានពូម៉ាក់ពូភឿនគេខ្លះទៅពូមីងបាទយកពូម៉ាក់ចាស់ហ៎ងបាទទូពូមីងខ្មែរមានបាក់មានពុនណាបាទបាទចំណុចនេះចំណុចភ្នំបោកឲ្យអង្គពូមីងបាទភ្នំលឹមមកអង្គពូមីងថតជាប់ទេពីភ្នំភ្នំតាភ្នំបោកហ្នឹងគេហៅភ្នំបោកThank you.
តែលក់ទៅឲ្យគ្នាឯងស្ងាត់ស្ងាត់បានលក់បានស្ងាត់ស្ងាត់បន្តថោចឹងណាតែបើធ្វើត្រង់ត្រីលក់ដូរធំចង់តតទៀតតអីតតបានទេចូលប្រសាទមន្តេសិនរ៉ែបងប្អូនបាទនេះផ្លូវចូលខានឃើញយូរអើយប្រសាទមន្តេសិនរ៉ែអូពីប្រសាទមន្តេសិនរ៉ែតិចមកផ្លូវអូទៅតឹងថ្នល់ទៅតឹងបាទអត់ដឹងថាមូលហេតុអីគេដាក់អូទៅតឹងថលទៅតឹងខ្ញុំក៏អត់ដឹងមូលហេតុដែរទេពួកមិញណាបាទនេះអាកន្លែងទួលខាងនេះពួកមិញទួលខាងនេះនេះផ្លូវចូលខាងនេះអូទៅតឹងបាទនេះខាងផ្លូវខាងនេះហៅថ្នល់ទៅតឹងពួកមិញបាទមិនជាងផ្លូវម្នាក់បាទអូទៅតឹងថលទៅតឹងបាទស្ថិតនៅក្នុងទឹកដីអូទៅតឹងឡើយបងភូមិគេណាបងមីងបាទអូទៅតឹងថ្នល់ទៅតឹងភូមិម្ដុំនេះមានអូទៅតឹងថ្នល់ទៅតឹងថ្នល់បដោយព្រះដាកបាទបើព្រះដាកហ្នឹងភូមិគេគឺភូមិធំជាងគេបងមីងបាទភូមិធំបើដោយសារភូមិព្រះដាកហ្នឹងគឺភូមិកំណើនសេដ្ឋកិច្ចទេសចរចេញពីអូទៅតឹងទៅផ្លូវនេះឈ្មោះទៅកាន់ភូមិប្រដាអង្គមិញបាទតាមដងផ្លូវគឺស្រុកនេះវាស្រុកក្រោមអញ្ចឹងអត់សូវមានលក្ខឈើរួចដល់ទេពួកមីងឯណាមួយតាមចាំផ្លូវទីមានគេបាញ់ទឹកបាញ់អីចឹងណាពួកមីងបាទអញ្ចឹងហើយរត់ដើមឈើអីក៏អត់មានរួចដល់រួចអីដូចនៅព្រះវិហារទេបាទអពុមិញឥឡូវនេះគឺមកដល់ព្រះដាកចុងអាកើតបាទផ្សារបដាបាទចុងកើតនេះគឺផ្សារអពុមិញបាទផ្លូវខាងនោះគឺបញ្ចែកទៅស្វាយធំស្រុកស្វាយធំណាអពុមិញបាទស្រុកស្វាយធំទៅខេត្តសៀមរាបក៏បានទៅភ្នំពេញក៏បានចំណែកឯខាងនេះបាទទៅឡើងទៅប្រទេសស្រីវិញបាទឡើងទៅ
លងវិញលងអីវិញអង្គមិញបាទអញ្ចឹងផ្សារបដានេះគឺល្បីជាងគេគឺនំបញ្ចុកអង្គមិញបាទនំបញ្ចុកស្លោខ្មែរបាទប៉ុន្តែគេល្បីថានំបញ្ចុកនៅបដានេះគឺឆ្ងាញ់មែនទែនអង្គមិញបាទឆ្ងាញ់ប៉ុន្តែខ្ញុំឆ្ងាញ់ឆ្ងាញ់ដល់ពេលដែលខ្ញុំហេវខ្លាំងមិនខ្ញុំឆ្ងាញ់អង្គមិញបើអត់សូវហេវអត់សូវឆ្ងាញ់ប្រមាណដែរទេបាទបាទហើយផងមកឆ្ងាញ់អង្គមិញបើមកពីណាជីមហាវនំបញ្ចុកឆ្ងាញ់បានគាត់ថារសជាតិគឺអាចប្រើការបានបាទគឺប្រើការបានមានតិចតួចតែខ្លាំងមែនទែនអង្គមិញបាទចង់បដានេះប្រមុនក៏ពីជំនាន់2000អីមិនសូវមានណាលក់អីទេអង្គមិញបាទមានតែកូនក្មេងដើរលក់ខ្លុយតិចតួចគួយតិចតួចមកចូលដល់ប្រមាណឆ្នាំចុងក្រោយនេះគឺសបោមនុស្សចេះលក់ច្រើនអង្គមិញបាទឃើញថាលក់តាំងពីមហូបហូបចុកតាំងពីទឹកច្រែងតាំងពីជីលតាំងពីរត់តាំងពីត្រូតាំងពីខ្លុយតាំងពីរនាតតាំងពីរនូតបាទតាំងពីស្កស្រាក់តាំងពីស្កផែនបាទលក់ច្រើនអង្គមិញបាទយីចំទៅភូមិបដានេះជឿនលឿនដូចទៅទៅនឹងផ្សារដែរអង្គមិញបាទដូចទៅនឹងនៅទីក្រុងដែរប៉ុន្តែគាត់ថាភូមិបដានេះដល់ពេលយប់ខ្ទង់ម៉ោង7អីស្ងាត់ឡានស្ងាត់អីអស់ហើយពួកមីងបាទស្ងាត់ឡានម៉ោង7ម៉ោង8ហ្នឹងណាបាទមានមួយមួយមិនមែនថាស្ងាត់ទាំងអស់ទេគឺមានមួយមួយដែរបាទប៉ុន្តែនៅភ្លឺចុះប្រចាំថ្ងៃសៅរ៍អាទិត្យអូអង្គមីងសបោមនុស្សមែនទេបាទបាទត្រង់នេះគឺគេហៅដើមអំពិលធំអង្គមិញនេះដើមអំពិលមកដើមនេះបាទដើមអំពិលធំនេះគឺមានអាយុកាលរាប់ពាន់ឆ្នាំហើយបាទខ្ញុំអត់ដឹងថាអាយុប្រមាណដែរទេពោះតាំងពីកំណើតម្ដាយខ្ញុំមកម្ដាយខ្ញុំតែឃើញតែដើមអំពិលនឹងប៉ុណ្ណឹងហើយកំណើតខ្ញុំមកក៏ឃើញតែដើមអំពិលនឹងប៉ុណ្ណឹងដែរបាទអាយុដល់ពេលខ្ញុំ30ជាងឆ្នាំផ្លាយហើយបាទហើយចំពោះទៅមុខទៀតទៅជូនពូឈូនឡើងឡានបាទត្រង់ដើមពុលធំមិញគឺបដាកដាលអង្គមិញបាទបដាកដាលបាទត្រង់ដើមពុលបរាំងនេះគឺផ្ទះជាព្រីងអង្គមិញបាទអង្គមិញធ្លាប់ស្គាល់ហើយផ្ទះខ្មោចមកតាខ្មោចយាយខ្ញុំហ្នឹងបាទគាត់បានទទួលមរណភាពហើយបាទនេះគេហៅបដាចុងលិចអង្គមិញបាទត្រង់នេះទៅផ្ទះម៉ៃនួនម៉ៃនួនបាទជដូន1ម៉ែខ្ញុំបាទត្រង់នេះគេហៅបដាចុងលិចផងជួនកាលអ្នកខ្លះគេហៅឆ្លាតបែកលិចផងអង្គមិញអត់ខុសគ្នាណាខាងអីគេសមត្ថកិច្ចជាការពីជាការពីហ្នឹងហើយជួនកាលអាញាធរស្រាហ្នឹងហើយយ៉ាងគួយនោះនេះសោះគ្មានការងារគេបាទតែប្រមុនគេហៅលូ5បាទអង្គមិញបាទលូ
ប្រាំតែឡើយគេកែមកលូមួយហ្នឹងលូនឹងវាចាស់ទ្រុតទ្រូមពេកកន្លែងរោត្រីអ្នកបដារោត្រីដោយប្រើនេះអង្គមិញបាទប្រើដូចថារត់ដូចតែប្រើទ្រូដូចជាបងសំណាញ់អីណាបាទនៅតាមនេះគឺអត់មានការឆក់អីទេបាទនេះសត្វតែកន្លែងរោត្រីអង្គមិញបាទពាក្យសម្រាប់រោត្រីបាទផ្លូវចូលផ្លូវទៅត្រង់នេះគេហៅភូមិតត្រៃអង្គមិញបាទចំណែកឯបែរមកខាងនេះគេហៅប្រាសាទប្រែរូបអង្គមិញបាទនេះប្រាសាទប្រែរូបបាទម្ដុំនេះគឺមានប្រាសាទមកខាងនេះគឺមានប្រាសាទប្រែរូបបើទៅខាងក្រោយវិញកាច់ទៅខាងស្ដាំគឺមានប្រាសាទមេបុណ្យបាទត្រង់នេះមានប្រាសាទប្រែរូបផងមានប្រាសាទមេបុណ្យផងបាទចងាយគ្នាប្រហែលជា1គីឡូជាងដីអង្គមិញចាំធ្វើដំណើរចេញពីបាទប្រាសាទប្រែរូបទៅគឺឈ្មោះទៅកាន់បាទភូមិស្រះស្រង់ឬគេហៅថាស្រះស្រង់បាទបាទតាមនេះមូលហេតុអីបានថាស្គាល់ច្បាស់អំពុមេឃបាទខាងក្រោយនេះគេហៅតាមវាស្រែហ្នឹងគេហៅនេះអំពុមេឃបាទហើយគូស្អីគូថ្នោតបាទកន្លែងនេះស្គាល់ច្បាស់ស្គាល់ច្បាស់ដោយសារអីអង្គមិញស្គាល់ច្បាស់ដោយសារដើរស៊ីឈ្នួលខ្វៀគូខ្វៀកបៃអីគេមានប្រវត្តិអនុស្សាវរីយ៍អីដែលនេះទេអង្គមិញតាមការពិតទៅស៊ីឈ្នួលស៊ីឈ្នួលខ្វៀកបៃខ្វៀគូអីគេតាំងពីតូចតូចណាអង្គមិញបាទមានស្គាល់ច្បាស់ថាមានភូមិមានអីទេតាមមិនទេកណ្ដាស៊ីឈ្នួលគឿគូបាទនឹងគ្រែកឲ្យគេតែស្រីតែយកអត់បានទេក្រុមណាម៉េចតែស្រីឲ្យយកបានទេឫស្អាតអស់ហ្នឹងបានតែធ្វើទេច្រឡំតែច្រឡំទៅដាក់លបងទៅធ្វើទ្រុងមិនទ្រួយហ្នឹងស្អាតត្រង់នេះបាទត្រង់នេះគឺហៅស្រះស្រង់អង្គមិញបាទស្រះស្រង់ខាងនេះនេះស្រះស្រង់ហ្នឹងអង្គមិញបាទណាស្រះស្រង់ឯចំណែកខាងនេះវិញភូមិអង្គមិញម្ខាងស្រះស្រង់ម្ខាងភូមិស្រះស្រង់អញ្ចឹងណាអង្គមិញហាក់ទៅស្រកច្រើនទៅបាទឆ្នាំនេះត្រីធំនេះបាទត្រីដែលអត់ដែលអត់ត្រីបានដឹងអីដឹងដែលអត់ដឹងគេបបោកយកអស់បបោកមិនបបោកអត់ទេបបានដាក់ធំធំណាទូទូស្អកខំខាស់ទឹកឡើងចောင်းនេះរៀងអ
ត្រង់ទេកាច់តាមឡានគេទៅត្រង់ហ្នឹងណាទៅត្រង់គេចូលទៅឯណាឯណោត្រង់ព្រះអង្គរព្រះអង្គរទៅចូលអង្គរធំអង្គរធំចូលផ្សាររយ័នបាទនេះគោលាក់អង្គរមីងគោលាក់នេះតាំងពីជំនាន់ណាទេអង្គរមីងតាំងខ្ញុំកើតមកធំដឹងក្តីឃើញនៅតែនេះឃើញទៅឯណាបងតាំងពីជំនាន់ណាជំនាន់ណីបងបាទខាងនេះប្រាសាទមន្តេះក្តីអង្គរមីងបាទមើលវិមុខចេះនេះទៀតតែចូលដល់ខាងក្នុងមិនដឹងអាធំអង្គរមីងផុតពីស្រះស្រង់មកគឺចូលដល់ទឹកដីក្រវ៉ាន់របស់មិញបាទអូក្រវ៉ាន់មីបងទឹកដីក្រវ៉ាន់មានតែទឹកដីក្រវ៉ាន់វិជាតាមបទចម្រៀងនេះក្រវ៉ាន់មីបងក៏ក្រវ៉ាន់មីស្នេហ៍ទេខ្ញុំសើចច្បាស់ដែរទេក្វាន់មានក្វាន់ជើងក្វាន់ដបងអំពុមីចាំកូនមកបរៀនដល់ពូឡារៀនឡារៀនកូនសាំងហើយធ្វើអីភាសាអាហមធ្វើអីថ្ងៃសាំងអាស្ទីឡាមិនសាំងទេអត់តោកដល់យើងទេល្ងាចទៀតមកមិនជួយមកអូប្រពន្ធថាឲ្យទិញឈ្នាងកុំឲ្យភ្លេចទៀតណាស់តាភ្លេចតើបាទនេះប្រាសាទក្រវ៉ាន់អូនេះទៅមើលប្រាសាទក្រវ៉ាន់មិនឃើញទេនោះប្រាសាទក្រវ៉ាន់នៅខាងនោះប្រាសាទក្រវ៉ាន់មិនឃើញលំលំវាឈឺជុំទឹកដីតាមនេះដល់ពេលខែល្ងាចង់ត្រជាក់ជ្រុលតាមហ្នឹងវាដោយសារតែព្រៃឈើស្រុបស្រុបស្រុបអើព្រៃឈើមានទឹកយកណាស្រាមក5អត់ទាន់ទៅផ្ទះបង5ជាងហ្នឹងអ
ដល់ទៅនេះខាងនោះផ្លូវទៅអង្គរវត្តមួយបាទកាច់មកឆ្វេងនេះគឺឡើងទៅក្រុងសៀមរាបបាទនេះគេហៅចំណុចផ្លូវ60បាទអ្នកអង្គុយនោះបែបឥណ្ឌាដឹងខ្មែរពុំមិនបាទឥណ្ឌាយ៉ាងពុំមកដូចមើលចែកនឹងលោកគុយគឺមកលោកស្មូតឯងប៉ុណ្ណឹងតែដូចមានប្តីពួនមិនឃើញដើមឈើជុំវិញផ្លូវចាស់ហៀងផ្លូវនេះតែច្រឡំថាដើមអីដើមហូបផ្លែដើមអីមិនឯណាពូមីងបាទគឺប្រភេទដើមកូនជាទៀលពូមីងបាទហូបដូចណាមកឆ្នាំដូចណាតាមពីណាធ្វើការសំណង់ជីកង់ធ្វើការសំណង់មកតាមទៅទូចគឺបានប្រហែលឆ្នាំទេអាផ្លូវ60វិភ្លេចបាត់យើងមិនសូវចាំគេដីនៅបណ្ដាមិញវាស្រួលស្រួលរូស៊ីប៉ុន្តែយ៉ាប់តែបន្តិចយ៉ាប់ថាយើងលក់ដូរវាមិនបានថាលក់ស្ងាត់ស្ងាត់ហ្នឹងហើយនឹងធ្វើត្រង់មន់ធ្វើអីក៏មិនបានបាទប្រសិនណាមកលក់ទៅភៀវសបោភៀវលក់មកហូបហូបចុកហ្នឹងណាតាមចាំផ្លុកដល់វងមូលអប្សរាឯងពុំមិនបាទកាច់ទៅខាងឆ្វេងគឺបានអង្គរខ្ញុំយូរពេលគេជួបជុំគ្នាពេលរាត្រីល្ងាចណាបាទពេលយប់យើងហូបចុកយើងទៅត្រង់ខាងនោះ
បាទទៅខាងនោះគឺទៅស្វៀននៀកបាទទៅស្វៀននៀកចេញពីស្វៀននៀកទៅបាទទីពេកកងភៈឧបាបាទទល់មុខផ្លូវបាទហើយពួកខ្ញុំកាច់ខាងនេះបាទកាច់ខាងនេះគឺទៅផ្សារលើអំពួយបាទចំប៉ាផ្សារលើសុំផ្ញើដួងចិត្តផ្ញើទាំងជីវិតពេះពេះណាស់ស្អីគេអូអូអូទរិនញុកថ្ងៃនោះទិញទៅណាអស់មានដូចនៅព្រៃរីយើងនេះស្លឹងតាសាដើមឈើណាវាលវាលហាលហាលមកនេះសិតតែមនុស្សអូនបេះស្រុកស៊ីមរៀបនិយាយកំពេះនិយាយណាបាននិយាយឈឺឆ្អើឯណារួចទៅណោះអានោះឈឺឆ្អើឈឺឆ្អើបោកផ្លែតែច្រើនតែណាកំពេះបោកផ្លែតែច្រើនដូចគ្នាដែរលោកខាងខាងខាងនេះហៅកំប៉េះយាយអូឡើងកំប៉េះកំប៉េះហ្នឹងបាននេះតែច្រើនណាបើខាងនោះឈឺឆ្អើហ្នឹងបាននេះតែច្រើនដូចគ្នាហ្នឹងណាហើយស្មានថាហៅត្រូវអីអាចឈឺឆ្អើហ្នឹងដល់ចុងផ្លូវ60ខាងកើតផ្សារលើមុំនេះផ្លូវខៀវហើយកាច់ទៅស្ដាំបាទកាច់ទៅស្ដាំផ្សារលើតែនេះខ្លះតែទៅឈប់ទៅណាអីទៅហួរ stop បន្តិចចេះឈប់ឈប់នឹងមើលណា stop បានព្រលិះគេហៅទៅក្រុងឡៅបានឃើញក្រុងមែនទេឡៅហើយលើនេះមិនទៅក្រុងធម្មតាទៅសាលាក្រុងណាចូលទៅចូលទៅណាទេមនុស្សនោះណាតឡានឡានភាកច្រើនដល់ខាងនោះដែរនោះសំរៀបបើខាងអូផ្លូទីនោះវត្តសំរៀបទៅខាងនោះជួយចូលកន្លែងគេមិនកើតទេចូលទៅណានេះនោះវត្តទៅនោះសិនទៅចាំអាយ៉ែចាញ់ណាមកចុះត្រង់នេះទៅទៅរកគេហើយទៅទៅបាទជូនជូនក្លើឡើងឡានទៅកលាញ់ក្នុងមុំនេះបាទក្លើទៅកលាញ់ក្រុងស៊ីមទៅអត់ឃើញមានណាហៅឡើងឡានមួយទៅសិនហើយចុះអូនេះសុខសប្បាយអស់គ្នាអើយបាទអ៊ំពូមីងបន្ទាប់ពីបានជូនក្លើឈូញមកដល់ទីក្រុងស៊ីមរៀបហើយបាទអ៊ំពូមីងបាទ
ក៏បានរៀបរាប់តាមដងផ្លូវចេះជូនអង្គភូមិញបានជ្រាបប៉ុន្តែដឹងត្រូវនឹងខុសខុសខ្លះត្រូវខ្លះហ្នឹងណាអង្គភូមិញបាទចុងវីដេអូនេះវាមានកំហុសគ្រីស្ទូក៏ជាស្រីបាទថតកំសាន្តលេងចេះជូនអង្គភូមិញទស្សនាបានស្គាល់កន្លែងផ្សេងផ្សេងអង្គភូមិញបាទអញ្ចឹងបន្ទាប់ពីបានជូនខ្លើទៅហើយទៅខាងនោះណាយកទៅក្រោយណានោះបិច្រាស់គេក៏ចាប់បានចូលសាលាក្រុងទាំងអស់គ្នាបាទរៀនអន់ភាពអចេះច្បាប់ផងបាទពួកយើងធ្លាប់នៅនេះគាត់មិនដែរមកខ្លាចលោកគាត់ចេះលេងឡើងវឹងទៅក្រោយនេះកាច់តាមស្តុកនេះអែបទៅខាងនោះឡានយើងអែបទៅខាងនោះហ្នឹងហើយអែបទៅខាងនោះទៅចាំកាច់ទៅនោះវិញហ្នឹងហើយទៅទៅជាងវឹងទៅជាងគេប្អូនឈប់ឈប់ឈប់គេទៅមួយហ្នឹងទៅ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 គេទុកឲ្យយើងទៅឯងទុកឡានមួយហ្នឹងទៅសិនណាស់នៅអញ្ចឹងតែយើងសុំភ្លើងគេសិនបើឃើញគេរៀងយឺតគេទុកឲ្យយើងទៅហើយបើសិនគេវាយភ្លើងមកវិញបាននេះថាគេគេទៅដែរឡាយើងដល់អត់យើងតែកាច់ទៅនោះយើងដើរកឡននោះបើយើងត្រូវកាច់ទៅឆ្វេងនៅកឡននេះនៅស្ដាំនេះយើងចូលទៅកឡននោះកុំឲ្យយើងត្រូវទៅឆ្វេងទៅកាច់ចឡនគេខាងក្ដាំយើងវាទៅត្រង់នេះចេះបើកឡានហ្នឹងមិញមិនទាន់ចេះច្បាប់ចរាចរណ៍ទេបើខ្ញុំវាមិនបានរៀនច្បាប់ចរាចរណ៍ទេបើមិនគាត់ខ្ញុំដឹងអញ្ចឹងធ្លាប់នៅទីក្រុងនេះធ្លាប់ដឹងបាទអញ្ចឹងអរគុណច្រើនអង្គពុកមិញសម្រាប់ការតាមដានคลิปវីដេអូមួយនេះបាទជូនពរពុកម៉ែបងប្អូនអង្គពុកមិញតិចតិចជ្រុំច្រើនអរគុណច្រើនសម្រាប់អង្គពុកមិញដែលតែងតែបាទតាមដាននៅคลิปវីដេអូទាំងអស់បាទរបស់ខ្ញុំបាទទទួលហើយនឹងបងប្អូនខ្ញុំបាទទទួលបាទជម្រាបលាបាទចាំជួបគ្នានៅវីដេអូក្រោយបាទ